រំទឹកពេញគូនេះបាទលោកកញ្ញាកណ្ដាលលោករៀមកុសលគណៈកម្មការ5រូបនៅខាងក្រោមមានសិនប៊ុនធឿនមនសហ៊ុនអិនខាមរិនឡុងសាលវ័ននិងម៉ាត់រ៉ននិងត្រកានជាកីឡាករមួយរូបដែលគេហៅថាមានបទពិសោធន៍នៅលើសង្វៀនក្រាស់ក្រើលបាទមានសុជីវធម៌ក្នុងការប្រកួតបាទចេះយល់យោគយល់អធិស្ឋានបាទបាត់អីបាទលំដាប់100ដងជាងហើយកីឡាករបាទរបស់ហើយគាត់ឆ្អិនហើយផៃគាត់ជីវធម៌បាទហើយមានแฟนបដាលខ្មែរយើងច្រើនដែរចូលចិត្តនឹងតកានេះបាទខ្ញុំអាសាជួបគាត់មកនិយាយថានឹងតកានល្អទាំងក្បាច់ចំហហើយមិនណាស់ណាទេនឹងតកានមិនល្អខ្លាំងទេប៉ុន្តែចំហគាត់រឹងហើយគាត់វាយដូចថាមានសជីវធម៌បាទអញ្ចឹងមានแฟนអដែលសរសើរគាត់ឲ្យខ្ញុំលឺនឹងមានច្រើនកុំវាសនាខ្លួនឯងក៏កំពុងតែចាប់បាទហៅថាឲ្យឡើង grade ឲ្យឡើងសមត្ថភាពគាត់អញ្ចឹង3ប្រកួតចុងក្រោយកម្ពុជាធឿនបានល្អសោះបាទតែយ៉ាងណាក៏នៅមានឱកាសដែរលើកនេះឲ្យប៉ះជាមួយនឹងតកានតើបើកម្ពុជាឆ្លងផុតនឹងតកានបានណាកម្ពុជានឹងមានអូនអៀឡើងវិញហើយបាទអូននឹងតកានរូបនេះកម្រមានអ្នកណាយកឈ្នះគាត់បានណាជាពិសេសមិនងាយអ្នកណាវាយគាត់បានឆ្លងបានទេបាទជើងវែងរបស់នឹងតកាន1 2មិនចូលទេអាពេលខ្លះអាចចាញ់ច្រើនពេកហាក់ដូចជាបាត់បង់ជំនឿលើខ្លួនឯងដែរតែទទួលស្គាល់នៅអារម្មណ៍បែបហ្នឹងប៉ុន្តែជាកីឡាករបើមានឱកាសត្រូវតែបើបញ្ចេញអស់សមត្ថភាពឥឡូវនេះកំពុងតែស្គៀបទុំគ្នាទៅវិញទៅមកនឹងប្រការក៏មិនសម្រុកគ្រាន់តែវាយតាមហៅថាក្បាច់ស្គៀបទុំបច្ចេកទេសរៀងរៀងខ្លួនអូយអាចចង់លេងរបស់គោះហើយសម្រាប់កម្មវិសនាចង់ឈ្នះណាស់3ប្រកួតហើយមិនទាន់ឈ្នះម្ដងទេមិនគេហៅថាក្បាច់ទៀះដៃទាត់បឡំទាត់ថែមទៅមួយជើងទៀតតែយ៉ាងណាក៏នឹងតកានមិនផ្លាត់ដែរត្រាត្រារៀងខ្លួនដកក្បាលពោះរបស់កម្មវិសនានឹងតកានត្រាត្រាតែទាត់កាត់ជើងក្រោមមួយជើងរៀងខ្លួនតិចដែរឆក់ឆ្វេងចូលផ្ទៃមុខត្រាត្រារបស់កម្មវិសនាខែមួយទៀតឆ្វេងត្រកាងគាត់តែញូចញូចនេះបាទកាប់ចានមួយជើងដូចគ្នាបាទរលាស់បាទអាតាមួយជើងមួយជើងបាទកាក់ដាប់100ដងគាត់មួយជើងដាប់របស់នឹងត្រកាងចាប់ជើងបាទរុញអត់ទៅបែបប៉ណិតតែអត់មានលោកគ្រូប៉ែតមកអត់ទេដោយសារអត់បានមានរបួសអីសោះបាទវិញមកជើងតោះទៅវិញកាប់ចានរបស់នឹងតកាតែក្រុមវេនាគេខត់1 2បុកជង្គង់ក្តាមរបស់ក្រុមវេនា2ជង្គង់អូការធាក់ជើងក្រោមរបស់នឹងតកាពិតជាល្អមែនបាទឲ្យក្រុមវេនាដួលចាំចំហើបាទយកជើងធាក់កន្ទុលក្រោមមកធាក់ចំមកជើងតែម្ដងនេះ1 2របស់នឹងតកាតបកតាមរបស់កុំវាសនាគុំបាទបើនិយាយពីរឹងនឹងតកាតនេះក៏អាចនិយាយបានថាជាលំដាប់រឹងមួយរូបដែរយ៉ាងណានេះកុំវាសនាយល់ថាខ្លួនពិតជាធ្វើការធ្ងន់បាទបើស
ិនជាឈ្នះនឹងតកានេះក៏មិនមែនជារឿងងាយស្រួលដែរគុំខោរបស់នឹងតកាចូលភ្លុកតែម្ដងបាទងាក់ហើយក្រោយ1 2សងទៅវិញពីជុំវាសនាវាសនាចូលទាត់ស្ដាំវេងរបស់នឹងតកាអ្នកមួយទៀតចូលក្បាលពោះមួយទៀតចូលរៀងជ្រុលបន្តិចគាត់ក៏អត់មានសិទ្ធិធៀបដែរសម្រាប់ជុំវាសនាបាទអមជើងជើងរបស់នឹងតកាធនគុណបាទដូចថាការទាត់ចេញបាទមុនបាទអាណាយើងចេញចំគោលដៅហើយចំទម្រង់ល្អបាទធនបាទ1 2 3បញ្ឆោតចេញរៀងខ្លួនដាំរបស់កុំវិសនាដាំរបស់នឹងតកាចូលចាប់ផ្លៃគ្រាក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 ចោជាប់បាទញ៉ាងដាំបបែកមកដៃចូលក្បាលពោះ2នឹងតកានតងទៅវិញ1 2ទាត់ស្ដាំទីគងរបស់នឹងតកានល្អមែនតែនកឹមវាសនាត្រូវដោអេរយាបតហើយមិនឲ្យចូលពេញពេញបែបនេះមិនមែនជារឿងល្អទេបាទយំជើងសេះដើរចូលពីនឹងតកានពុតជាអូយទាត់ចន្ទុលជើងក្រោកឲ្យកឹមវាសនាចង់បាក់ចកេះមិនមែនបាទដើរចូលចង់ចេញអាវុធតែនឹងតកានទាត់កាត់មុនធ្វើឲ្យជំហរនៃការចូលនឹងធ្វើឲ្យជ្រាវអូយមកជើងមកជើងចំបរះក៏ពិបាកដែរសម្រាប់កឹមវាសនាបាទចាប់ទឹកទី2នឹងធ្វើយ៉ាងណាហើយបើសិនជាកឹមវាសនាយល់តែខ្លួនឯងសមត្ថភាពដល់ឬក៏មិនដល់តើដកនឹងតកាននឹងធ្វើយ៉ាងណាចាប់តាមដានអស់គ្នាបងប្អូនបាទយើងគឺប្រកួតលក្ខណៈក្បាច់ដែរនេះបាទតាត់តាត់កាត់ល្អចូលបោះជង្គង់ម្ល៉េះនេះជាបាក់កឹមវាសនានៅតែបន្តការព្យាយាមចូលវាយខ្លីៗជាមួយនឹងត្រកានក្រៃលោបាទមានឱកាសបានបន្ទុច្រើន1 2ចូលចាប់ឆាតិថ្មីពីកឹមវាសនាញ៉ាក់ដាបបែកតែកឹមវាសនាថយចេញមកវិញដល់ត្រង់ចង់ឡាពោះកម្មការថយទៅក្រោយប៉ះចាំកន្លែងឲ្យទឹករៀងរអិលព្រោះមានទឹកតាមសើមវែងមួយជើងរបស់នឹងតកាកាត់ជាយាមវាយមួយមួយដល់ភាពជឿជាក់អាវុធមិនចេញប្រេះផ្ដាស់មួយពីរកម្មការណាក៏ព្យាយាមចង់បាទបដូរដែរបាទបន្តមានឱកាសនឹងតកាធាក់ចោលមួយកក់ស្វែងស្រាស្រាទាត់មួយសងមកវិញតែនឹងតកាខេចផត់ជើងផត់ដូចគ្នាមួយពីរចូលចាប់យកជើងខ្ទាស់បាទអូកំពិសនាចង់លើកជង្គង់បាទឡើងទៅលើកកំបានឹងតកានឹងតកាឆ្លៀតឱកាសតកងជង្គង់បាទអត់3កូន3តម្លាក់ចុះកៅម្ដងឥឡូវនេះចង្គង់ហោះចេញមកទៀតហើយនឹងសកាតឆក់ស្វ័យទី3ដៃបាទកុំវាសនាក៏សងមកវិញដែរតែចូលមកនេះគឺរញទូបដាយទឹករបស់នឹងសកាល្អមែនតើចាប់ជើងបាននឹងសកាបុកមកចង្គង់អូយកន្លែងនេះបាទកុំវាសនាឈឺមែនតើឈឺចំនួនបាទឈឺចំនួនវ៉ៃ
្រការតាមតមកវិញទាត់ផងដាល់ផងរបស់កឹមវាសនាថ្ងៃនេះបាទឃើញថាបច្ចេកទេសរបស់កឹមវាសនានៅមិនទាន់អាចបាទមកជាមួយនឹងត្រការបានទេបាទតែចាំមើលវិធីសាស្ត្រនៃការប្រកួតបាទធម្មតាកីឡាករនៅតែមានចិត្តចង់ឈ្នះរៀងខ្លួនបាទឡាយតអស់ទឹកគុណនឹង2គុណនឹង3បើមិនអស់កម្លាំងទេទៅអាចតាមជាមួយនឹងត្រការទាន់ព្រោះនឹងត្រការគេហៅលំដាប់គ្រូលំដាប់គ្រូយ៉ាងស្នៀតយ៉ាងបច្ចេកទេសបាទកម្លាំងគេអាចជួបគ្រឿងបានប្រាប់ទឹកយ៉ាងសប្បាយបាទអញ្ចឹងនេះគេហៅថាជាការរៀនយល់ដឹងថ្មីមួយទៀតរបស់ក្រុមវាសនាជាមួយនឹងការប្រកួតជាមួយកីឡាករបរទេសក្រុមវាសនាតាម60ដងបាទ61ដងឯនឹងតាម100ជាងហើយបាទសិនបងប៉ះជាមួយសិនបងអូនយ៉ាចោលអត់ទូប្រទេសមួយមួយចេញច្បាស់ច្បាស់ពីនឹងតការបាទចូលបច្ចេកទេសរុញឲ្យជាសំនៀងទួលអង្គគូធាក់ចោលមួយជើងទៀតពីរជើងរបស់ជាសំនៀងបាទកុំកុំវាសនាតំណាងនឹងតការដាក់មកជង្គង់អញ្ញាកណ្ដាលបំបែកបាទនេះខ្ញុំចង់បង្រៀនបញ្យល់អំពីបងប្អូនជាពិសេសបងប្អូនកីឡាករចំណោះក្រោយណាបាទយើងមើលស្ថានភាពនៃការប្រកួតរបស់ពួកគាត់ទាំងពីរនៅដល់ពេលនេះខ្ញុំមាននិយាយបានថានឹងត្រការគាត់គ្រប់គ្រងស្ថានភាពលើសង្វៀនបានស្ទើរតែ 100% ទៅលើកឹមវាសនាទៅហើយប៉ុន្តែហេតុអីនឹងត្រការមិនវាយឲ្យជាសំនៀងត្រឡប់តែម្ដងទៅឬក៏មិនប្រើកែងឲ្យបែកបាក់តែម្ដងទៅបាទនេះគឺជាសេចក្ដីវិធរនៃការជួបជុលគ្នាបាទត្រឡប់ជាសំនៀងហ្នឹងគឺកឹមវាសនាបាទកឹមវាសនាបាទអញ្ចឹងគាត់មានលទ្ធភាពនឹងធ្វើឲ្យសំនៀងចាញ់ខ្លាំងមែនទេបាទដូចកន្លែងនេះអញ្ចឹងបាទតែគាត់នៅតែព្យាយាមប្រកួតតាមលក្ខណៈបច្ចេកទេសឲ្យចាញ់ទៅអស់ចិត្តដល់ពេលនេះគឺកុំវាសនានៅតែឱកាសតាមមុខគឺបែកពងមាន់ពីអ្វីមួយយ៉ាងដែលធ្វើឲ្យនឹងតការសន្លប់បាទអញ្ចឹងនេះគឺជាគេហៅថាចំណុចនៃការប្រកួតដែលត្រឹមត្រូវនៅលើចំណៀនដែលមិនធ្វើឲ្យដៃគូរបួសបែកបាក់ហើយយើងរក្សាភាពមិត្តភាពបានយូរអង្វែងចាញ់នឹងចាញ់ឈ្នះនឹងឈ្នះបាទនេះបច្ចេកទេសរបស់នឹងត្រការចូលទៅបុកមកជង្គង់ឃើញហើយអត់មានកន្លែងណាក្រៅបច្ចេកទេសទេតែកឹមវាសនាគាត់កំពុងព្យាយាមហ่ะព្យាយាមតែព្យាយាមបានប៉ុណ្ណាគឺអាស្រ័យទៅលើសមត្ថភាពរបស់គាត់នៅពេលនេះបាទបាទជង្គង់មួយមួយពេញបែបនេះបាទឃើញហើយបាទហោះចូលទៀតតែកឹមវាសនាអត់មានកន្លែងតបតទេតែនេះគឺជាការប្រកួតលើសង្វៀន5ទឹកត្រូវតែចំហ2ចូលចាប់ត្រៀមជាប់កម្មវិធីធ្វើឲ្យអត់កើតទេនឹងត្រការក៏ប្រឡែងមកវិញអាញាកដាលកម្ពុជាប្រកួតបន្ត1ទីបាត់ជាប់ចប់ទឹកទី4ពលហាត់ជាប់រាល់ថ្ងៃបាទប៉ុននឹងត្រការនៅណាមស្គាល់បាទសង្វៀន CNC យើងនៅសុកថៃសង្វៀនច្រើនប្រកួតដែលគាត់ធ្លាប់ប្រកួតនៅថៃក៏ច្រើនដែរបាទអញ្ចឹងដូចខ្ញុំបានជម្រាបខាងដើមហើយថាសូមឲ្យបងប្អូនទស្សនាតាមដានការប្រកួតនេះដោយមើលជាគំរូថាកីឡាគឺជាមិត្តភាពសុខភាពមិត្តភាពសាមគ្គីភាពដូចនឹងតការមកដល់ពេលនេះខ្ញុំហ៊ាននិយាយបានថានឹងតការមានឱកាសអាចធ្វើឲ្យកឹមវាសនាបោះបង់ការប្រកួតដោយប្រើកែងឬក៏ជង្គង់នៅក្នុងចន្លោះទឹក3ទឹក4ទឹក5នេះបានបន្ទាប់ពីគាត់ចាប់ចង្វាក់កឹមវាសនាយើងបានប៉ុន្តែគាត់អាចធ្វើទេគាត់នៅតែប្រកួតតាមលក្ខណៈធម្មតាកែងក៏គាត់អាចប្រើដែរបាទបាទគឺគាត់សុំតែឈ្នះបន្ទុកបាទនេះគឺជាភាពជាកីឡាបាទ
បាទមិនចាំបាច់សឹងថាមិនបាច់ទេកែងមិនបាច់ប្រើទេបាទចាំយើងលក្ខណៈថាយើងមានលក្ខណៈមិត្តភាពខ្លាំងខ្លាំងជាលក្ខណៈអន្តរជាតិយើងប្រើយើងហាត់ឲ្យស្អាតយើងប្រើឲ្យត្រូវក្បួនទៀតបាទមិនមែនចេះតែប្រើទេបាទការអាវុធថាក្បាច់ពិសេសបាទបាទប្រកួតតាមលក្ខណៈទៅហើយមកដល់ពេលនេះក៏មិនស្នាខ្លួនឯងក៏ទទួលស្គាល់ការពិតដែរបាទឃើញនៅតែគាត់ត្រូវតែទប់5ទឹកត្រូវតែទប់ជាយាមអស់សមត្ថភាពហើយអត់ក៏មិនស្នាខ្ញុំសរសើរគាត់ក៏ក្បាច់អ្វីរបស់គាត់ទូបីគីឡូរបស់គាត់បាទមិនទាន់ស្មើជាមួយនឹងតការមែនប៉ុន្តែគាត់នៅតែបន្តការប្រកួតរក្សាចំហអត់បន្ទូបន្ទះអត់មានក្រៅក្បាច់ទេបាទនេះគឺជាចាអ្វីដែលយើងល្អល្អយើងគួរថាចែករំលែកគ្នាដើម្បីឲ្យបងប្អូនជំនាន់ក្រោយគាត់សិក្សាតាមការឈ្នះមិនឈ្នះបាទមិនមែនយើងសង្ឃឹមថាត្រូវតែឈ្នះទេបាទឈ្នះដោយក្បាច់4ត្រឹមត្រូវទើបយើងមានកិត្តិយសថ្លៃថ្លាបាទអើនេះបាទនេះយើងទទួលស្គាល់ខ្លួនឯងក៏មិនស្គាល់ខ្លួនឯងក៏ខំខ្លួនឯងណាថាសមត្ថភាពគាត់មិនដល់ទេអញ្ចឹងគាត់ព្យាយាមបន្តទៀតអត់ទៅកាន់ក៏អត់វាយដែរបាទឃើញទេបាទតែតាមច្បាប់ត្រូវតែប្រកួតនេះគឺជាឧបសគ្គរបស់កីឡាករនីមួយៗពេលខ្លះការធ្វើកម្មវិធីផ្សាយបន្តផ្ទាល់มันអាចអាក់ខានប្រកួតបានទេគណៈដែលដៃគូរបស់ខ្លួនมันបានមកគណៈកម្មការត្រូវតែផ្លាស់ប្ដូរម្នាក់ថ្មីមកទៀតអញ្ចឹងនេះជាការសួយរបស់ក្រុមវិស្នាក៏ថាបានបាទបើប៉ះណាមប៉ះបានជាមួយនឹងតាណាស់អីទេមិត្តភាពនៅតែមិត្តភាពដដែលយ៉ាងហោចណាស់ក៏ក្រុមវិស្នាបានបាត់ប្រសាទបន្ថែមច្រើនពីលើការប្រកួតចាស់របស់គាត់ដែរចាញ់ដោយមានកិត្តិយសឈ្នះដោយមានន័យចាប់5និន្ត្រាការកោកម